Hello everyone. Chào mừng đến kênh Lyda. Sao cho thay đổi tiền? Haiភាសាអង់គ្លេសសម្រាប់ថ្ងៃនេះនាងខ្ញុំលើកយកអំពីប្រយោគខ្លីៗនៅក្នុងភាសាអង់គ្លេសដែលបងប្អូនខ្ញុំអាចនឹងរៀនជាមួយខ្ញុំទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាបានជួបពាក្យថ្មីកុំភ្លេចបេកនឹងសៀវភៅដើម្បីកត់ចំណាំឬកត់ត្រានៅប្រយោគដូចគ្នានឹងទាំងអស់គ្នាចាចង់ដឹងថានៅក្នុងនេះយើងមានអីគេសូមទៅមើលជាមួយខ្ញុំទាំងអស់គ្នាប្រយោគទី1គឺខ្ញុំបានលើកយកអំពី you are looking quite pale ចា you are looking quite pale ឃ្លានេះគឺមានន័យថាអ្នកមើលទៅដូចជាស្លេកស្លាំងយ៉ាងនិយាយថាមុខរបស់គាត់សភាពរបស់គាត់មើលទៅដូចអត់ធម្មតាចាឬប្រហែលជាគាត់មានអាការៈឈឺឬក៏មិនអារម្មណ៍មិនល្អអីចឹងណាស្លេកស្លាំងអូខេអញ្ចឹងប្រយោគនេះគឺចង់មានន័យថាអ្នកមើលទៅដូចជាស្លេកស្លាំងអូខេអញ្ចឹងយើងអាចនិយាយថា you are looking quite pale ចា quite pale you are looking quite pale អូខេទី2 I'm out for money sorry I'm out of money ចា I'm out of money គឺបកប្រែថាខ្ញុំអស់លុយហើយខ្ញុំអត់មានលុយទេខ្ញុំអស់លុយចាអស់ចាអស់ហើយ out of បងប្អូនអាចនិយាយជាមួយនឹងប្រភេទទីហោថាបងប្អូនមានរបស់របរក្នុងទូទឹកកកអូខេថាបងប្អូនអស់ពងចាអស់សុទ្ធចឹងណា I'm out of eggs ចឹងទៅឬក៏ out of milk out of rice ចាឧទាហរណ៍ទេចឹងI'm out of money បកប្រែថាខ្ញុំអស់លុយហើយចាអូខេតទៀត it's so crowded កន្លែងនេះគឺយកអំពីបរិយាកាសទីកន្លែងទីតាំងដែលយើងឧទាហរណ៍ថាយើងនៅកន្លែងហ្នឹងមានមនុស្សច្រើនកកកចាមានមនុស្សច្រើនកកកអញ្ចឹងគឺយើងនិយាយថា it's so crowded ចា it's so crowded មានមនុស្សច្រើនកកកហើយមួយទៀត it's time to go ទៅហៅថាអូខេយើងកំពុងតែត្រៀមធ្វើដំណើរកំសាន្តចាយើងមានជា team យើងមានជា team ហើយមាន guide ដែលគាត់នឹងនាំយើងដើរអញ្ចឹងគាត់ថា it's time to go everyone ចាហើយមួយទៀតយើងក៏អាចប្រើប្រយោគហ្នឹងពេលណាក៏បានដែរឧទាហរណ៍ថាយើងត្រូវដល់ម៉ោងចាក់ចែងចាដល់ម៉ោងចាក់ចែងដល់ម៉ោងទៅគឺយើងនិយាយថា it's time to go ចា it's time to go អូខេហើយមួយទៀតគឺយើងមាន it can't be true ចា it can be true អញ្ចឹងវាមិនអាចជាការពិតទេតើអត់តែហៅថាមានអ្នកណាគេមកប្រាប់រឿងនឹងថាអីគេមិត្តភក្តិរបស់យើងគឺជា girlfriend របស់បរិសុទ្ធណាម្នាក់ដែលគាត់សង្ហាដែលគាត់ស្អាតឬគាត់ជាអ្នកមានអីចឹងណាថាតែយើងនិយាយថា it can be true I don't believe it តែហើយណាហើយបើសិនជាមានរឿងអីមួយដែលយើងថាដូចជាមិនគួរឲ្យជឿទេវាមិនមែនជាការពិតអីចឹងណាយើងអាចនិយាយថា it can be true វាមិនអាចជាការពិតទេចាឥឡូវនេះយើងទៅមើលប្រយោគបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាប្រយោគហ្នឹងគឺយើងអានថា I'm camera shy ចាប្រយោគហ្នឹងគឺមានន័យថាខ្ញុំអៀនខ្មាស់ក្នុងការថតរូបចាឬក៏អាចនឹងមិនចូលចិត្តចាហើយអាចនឹងមិនចូលចិត្តហើយអាចនឹងមានអារម្មណ៍ថាខ្លួនអត់មានទំនុកចិត្តក្នុងការថតរូបគឺយើងអាចប្រាប់ទៅកាន់គេបានបើសិនជាគេចង់មកថតរូបយើងអីចឹងយើងអាចប្រាប់គេបានថា I'm camera shy ចាហើយបន្តទៀតគឺយើងមាន I am near sighted អូខេប្រយោគហ្នឹងគឺចង់ប្រាប់ថាខ្ញុំមានយកចិត្តឧទាហរណ៍ថាយើងចង់ប្រាប់គេថាខ្ញុំមានយកប៉ុន្តែខ្ញុំមានយកចិត្តចាអញ្ចឹងគឺយើងនិយាយថា I am near sighted ចាមានយកចិត្តហើយមួយទៀត I'm starving បងប្អូនប្រកាសជាស្គាល់ពាក្យហ្នឹងច្រើនដោយសារតែពាក្យហ្នឹងគឺពេញនិយមបើសិនជាបងប្អូនឬហេតុមើលភាពយន្តបរទេសចាជនជាតិអីគឺហើយនៅឃើញពាក្យហ្នឹង I'm starving ពាក្យហ្នឹងគឺមានន័យថាឧទាហរណ៍ថាបងប្អូនមកដាច់បាយចាខ្មែរយើងគឺដាច់បាយមានន័យថាយើងអត់អាហារក្នុងរយៈពេល 2-3 ថ្ងៃចាហើយឥឡូវនេះយើងកំពុងតែឃ្លានខ្លាំងត្រូវការអាហារទោះបីប្រភេទអាហារបែបណាក៏ដោយក៏យើងប្រកាសជាទទួលយកមកបរិភោគហើយចា I'm starving មានថាឃ្លានខ្លាំងព្រោះឯងបានអត់យូរហើយចាអូខេ I'm starving ឃ្លានខ្លាំងមួយទៀតផ្ទុយពីនឹង I have no appetite មានថាខ្ញុំអត់ឃ្លានអីសោះទីហោថាគេបបួលបងប្អូនទៅញ៉ាំអីចុះអូខេហើយចង់យើងប្រាប់គេថាខ្ញុំអត់មានអារម្មណ៍ញ៉ាំឬក៏ខ្ញុំអត់ទាន់ឃ្លានអត់មានអារម្មណ៍ថាឃ្លានទេចាអញ្ចឹងអត់មានអារម្មណ៍ថាឃ្លានចាយើងអត់ចង់ញ៉ាំ គឺ
គឺយើងអាចនិយាយថា I have no appetite I have no appetite ខ្ញុំអត់មានអារម្មណ៍ឃ្លានអីបន្តិចទេដើរបានអត់គេតោះយើងនិយាយថាយើងគួរដើរលេងឬគួរញ៉ាំចា I have no appetite so we will go for a walk ចាអញ្ចឹងប្រកាសជាទៅដើរលេងវិញអូខេហើយជាចុងក្រោយយើងមាន it's been nice talking to you it's been nice talking to you ប្រយោគនេះគឺចង់និយាយថាយើងចង់ប្រាប់គេថានៅពេលដែលយើងនិយាយជាមួយគេយើងមានអារម្មណ៍ល្អហើយយើងបានចែកម្លែកអ្វីពាក្យសម្ដីតិចតួចចាអញ្ចឹងនៅពេលដែលយើងបញ្ចប់ហើយយើងចង់និយាយថាវាគឺជាការនិយាយដ៏ល្អមួយជាមួយនឹងអ្នកចាវាគឺជាការនិយាយដ៏ល្អយ៉ាងសប្បាយចិត្តដែលខ្ញុំបាននិយាយជាមួយអ្នកអីចឹងគឺចង់មានន័យបែបហ្នឹងអូខេអញ្ចឹងយើងអានថា it's been nice talking to you អូខេចាអញ្ចឹងវីដេអូរបស់អ្នកខ្ញុំមានតែប៉ុណ្្នេះទេបើសិនជាបងប្អូនពេញចិត្តកុំភ្លេច like ហើយនឹង share វីដេអូរបស់អ្នកខ្ញុំផងដែរដូចនេះអ្នកខ្ញុំ Lyda សូមជម្រាបលាហើយអរគុណបងប្អូនច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំរហូតដល់ចប់ God bless you and bye bye